ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទយ៉ាងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការ review អំពីទូរស័ព្ទមួយនេះគឺជា Oppo Reno 5 Pro Plus អញ្ចឹងបងប្អូនមើលឃើញរូបរាងវាហើយវាពិតជាពិសេសមែនទែនហើយក៏ជាទូរស័ព្ទចម្លែកទី2ដែលខ្ញុំបាននាំមកចូល channel របស់ខ្ញុំផងដែរពីមុនមកខ្ញុំបានធ្វើការ review នៅ ZTE ហើយបើសិនជាបងប្អូនមើលឲ្យគៀបបន្តិចទៅលើការរចនា mode របស់ Oppo Reno 5 Pro Plus មួយនេះវាពិតជាពិសេសមែនទែន unique ស្អាតទាំងការរចនា mode ទាំង artist នៃការ design ពួកគេហ្នឹងគឺវាចម្លែកខុសគេតែម្ដងសម្រាប់ខ្ញុំពិតជាចូលចិត្តទៅលើការរចនា mode ពួកវាមែនទែនជាមួយនឹងការដាក់ពណ៌ក៏ដោយហើយបើសិនជាបងប្អូនចាប់កាន់នៅក្នុងដៃទៅអារម្មណ៍នៃការចាប់កាន់ពួកយើងហ្នឹងគឺ smooth ល្អមែនទែនហើយអេក្រង់វាគឺកោងបងប្អូនណាឃើញកោងហ្នឹងខាងក្រោយក្នុងវាក៏កោងខាងនេះក៏កោងទាំងអស់អញ្ចឹងការចាប់កាន់របស់យើងនឹងពិតជាស្និទ្ធល្អមែនទែនយើងហៅថា friendly human design តែម្ដងវាខុសពី iPhone ស្អាតមែនបងប្អូនណាប៉ុន្តែបើសិនជាយើងនិយាយទៅលើការរចនា mode វាស្អាតតែកាលណាបងប្អូនចាប់កាន់ទូរស័ព្ទយើងវាអត់សូវមានលក្ខណៈ comfortable ប្រហែលទេនៅលើ iPhone បាទអញ្ចឹងនេះគឺជាទូរស័ព្ទខ្ញុំខ្លួនឯងផ្ទាល់តែម្ដងបាទអញ្ចឹងយើងដាក់ side by side មកមួយណាស្អាតជាងបងប្អូនអាចមើលបានណាបាទអញ្ចឹង iPhone Oppo បាទអញ្ចឹងបើថា the looks and feel ណាមួយណាស្អាតជាងបងប្អូនអាចមើលបានlooks and feel នេះវាលយដែរប៉ុន្តែគ្រាន់ថាអាមួយនេះវាពិតជាមានសភាពគេហៅថា friendly in human hand មែនទែនបងប្អូនចាប់កាន់ទៅដឹងថាត្រជាក់ស្រិបកាន់ទៅវាអត់នេះវាអត់មានទើសអានេះទើសវាដោយសារវាកាយវាធំអញ្ចឹងសរុបទៅវិញខ្ញុំឃើញថាការរចនា mode របស់ Oppo Reno 5 Pro Plus នេះគឺពិតជា unique មែនទែនជាពិសេសគឺទៅលើសិល្បៈនៃការរចនា mode របស់គាត់នេះតែម្ដងទៅលើការដាក់ពណ៌ទៅលើការ design ផ្សេងណាវាយឆ្នោតកន្លែងនេះកន្លែងនោះអញ្ចឹងវាជាទូរស័ព្ទមួយចម្លែកខុសគេបាទហ្នឹងដូចជាសត្វអ្វីមួយយ៉ាងណាបងប្អូនអាចមើលបានបាទអញ្ចឹងនេះណាកាមេរ៉ានៅណាចេះតែការដាក់កាមេរ៉ាក៏ដោយតែកាមេរ៉ា layout វាក៏ស្អាតមែនទែនកាមេរ៉ា module វាអញ្ចឹងវាសមជាទូរស័ព្ទមួយ premium មែនទែនហើយទៅលើប៊ូតុងវាហ្នឹងក៏ tactile clicky ល្អដែរបងប្អូនបាទអញ្ចឹងចុចទៅតែម្ដងទាំងខាងនេះនិងខាងនេះបាទអញ្ចឹងខ្ញុំពិតជាសរសើរហើយបើសិនជាបងប្អូនមើលខាងក្រៅនេះវិញយើងឃើញថាវាពិតជាស្អាតកាមេរ៉ាចាប់បានអត់ណានេះ Type C speaker ហើយកន្លែងដាក់ SIM ហើយខាងលើនេះទៀតមាន design គេបងប្អូនឃើញ design for Reno អញ្ចឹងទៅហើយក៏យើងឃើញថាមាន speaker មួយគ្រាប់នៅខាងលើនេះផងដែរជាមួយនឹងគេហៅថា earpiece ខាងលើនេះណាអញ្ចឹងសរុបទៅខ្ញុំសូមសរសើរទៅលើការរចនា mode របស់ Oppo Reno 5 Pro Plus មួយនេះបាទអញ្ចឹងខ្ញុំបានចាប់កាន់ទូរស័ព្ទ premium របស់គាត់វាពិតជាមានគេហៅថាអារម្មណ៍ដ៏ស្និទ្ធស្នាលមែនទែនតែម្ដងក្នុងការចាប់កាន់ទូរស័ព្ទដៃ Oppo Reno 5 Pro Plus មួយនេះមកនិយាយទៅលើផ្ទៃខាងមុខរបស់ Oppo Reno 5 Pro Plus មួយនេះបងប្អូនឃើញថាអេក្រង់ពួកវានឹងមានទំហំ 6.5 អ៊ីនជាមួយនឹងបច្ចេកវិទ្យាអេក្រង់ OLED ក្នុងកម្រិតបង្ហាញរហូតដល់ទៅត្រឹមតែមិនរហូតដល់ទៅណាត្រឹមតែ Full HD Plus ប៉ុន្តែវា 90Hz បាទអញ្ចឹងវា smooth ល្អមែនទែនបងប្អូន 90Hz និង 120Hz វាមិនសូវខុសគ្នាអីហ្មងទេប៉ុន្តែចង់ប្រាប់បងប្អូនថាវាពិតជា smooth ល្អប្រៀបធៀបជាមួយនឹង iPhone 12 របស់យើងបាទអញ្ចឹង12 Pro Max របស់យើងបានត្រឹមតែ 60Hz ទេបាទអញ្ចឹងវាមានសភាពខុសគ្នាណាបើសិនជាបងប្អូនមើលខាងក្រៅដឹងតែខ້ອຍប៉ុន្តែដោយសារកាមេរ៉ាខ្ញុំថតក្នុងកម្រិត 30 fps អញ្ចឹងវា output បានត្រឹមតែ 30 fps ហ្នឹងឯងវាមិនឃើញ smooth ជាក់ស្ដែងទេណាប៉ុន្តែចង់ប្រាប់ថានេះវា smooth ល្អមែនទែនបើសិនជាបងប្អូនអស់ទីលើអេក្រង់បាទអញ្ចឹងអេក្រង់វាគឺក៏ល្អដែរបងប្អូនណាលាតពេញស្អាតតែម្ដងហើយកោងសងខាងទៀតផងខ្ញុំមានអារម្មណ៍ថាដូចខ្ញុំចឹងអារម្មណ៍យើងនៅពេលដែលយើងចាប់កាន់ទៅណាទាំងអេក្រង់កោងវាខាងលើខាងក្រោមវាពិតជាមានអារម្មណ៍ថាស្និទ្ធស្នាលមែនទែនក្នុងការចាប់កាន់ហើយកោងវាមិនមែនកោងដូចជាពួក Galaxy ទេកោងមកល្មមបងប្អូនណាមកល្មមឲ្យយើងចាប់កាន់បានធ្វើឲ្យយើងមកស្អាតតែម្ដងខ្ញុំអត់កុហកទេបាទអញ្ចឹងខ្ញុំសូមសរសើរម្ដងទៀតទៅលើការរចនា mode និងអេក្រង់របស់ Oppo Reno 5 Pro Plus មួយនេះទៅលើ software របស់វាប្រត់ជាមួយនឹង Color OS របស់ក្រុមហ៊ុន Oppo ខ្លួនឯងផ្ទាល់តែម្ដងប៉ុន្តែវា base នៅលើ Android ទេបាទអញ្ចឹងវារត់ជាមួយនឹង Android 11នៅក្នុងប្រអប់ហើយវាជា version ចិនបងប្អូនអាចធ្វើការប្រើ SIM ខ្មែរក៏បាន SIM ថៃក៏បានខ្ញុំនៅប្រទេសថៃខ្ញុំប្រើ SIM ថៃបានធម្មតាបាទអញ្ចឹងការចាប់សេវាវាល្អបានធម្មតាមិនចោតជាបញ្ហាទេហើយទៅលើចំនួននៃប្រព័ន្ធ network របស់វាយើងហៅថា 4G 5G នោះបាទអញ្ចឹងវាក៏ support 5G ដូចគេដូចឯងដែរប៉ុន្តែវាមិនមែនជា global version ទេបាទអញ្ចឹងទូរស័ព្ទមួយនេះជា version ចិនបាទអញ្ចឹងចេញមកហ្នឹងគឺអក្សរចិនរញ៉េរញ៉ៃមកតែម្ដងប៉ុន្តែបងប្អូនចំណាយពេល1ម៉ោង2ម៉ោងទៅ
còn là mau dân tới đầm bay thôi cả riêng trong set Apple viết dân em chân đã ngó dân ai thôi cả delete bản hay dân cái ai thôi cả là nơi Google Services bản phòng đại và Play Store dân ai thôi cả là bản đổi scroll tay một đôi mình thôi cả đời xa tại vì mình ban thôi cả block trên Google thì mình là well bảo vệ nữa này là well Oppo còn tha còn thôi tôi sắp này xem ra chỉ chọn chấn dân vì admin cái hai thằng Google Services nó không thể vận tải vì ai thực cả là bạn bằng vốn khơi hai không là Google Mobile Services Play Store rút mà proi nè no problem tại một đồng bằng vốn ai mở bạn nè smooth lawในยี่ดาวcamera ខាងក្រោយ 4 គ្រាប់របស់ Oppo Reno 5 Pro Plus នេះបាទអញ្ចឹងយើងឃើញថា lens ទី1ហ្នឹងមានទំហំ50 megapixel បាទអញ្ចឹងក៏អាចធ្វើការថត 4K video ផងដែរហើយ lens ទី2មួយនេះមានទំហំ13 megapixel ជា lens សម្រាប់ធ្វើការថតគេហៅថា telephoto lens បានត្រឹមតែ 2x optical zoom ទេហើយ lens ចុងក្រោយមួយនេះមានទំហំ16 megapixel ជា lens សម្រាប់ធ្វើការថតប្លង់ទូលាយឬក៏ ultra wide angle lens ជាភាសាអង់គ្លេសហើយចុងក្រោយគេនេះគឺជា lens សម្រាប់ធ្វើការថត macro បាទអញ្ចឹងគេហៅថា macro lens បានត្រឹមតែ2 megapixel តែប៉ុណ្ណោះនេះជាចំណុចដែលខ្ញុំឃើញថាមនុស្សភាគច្រើនគាត់ស្រឡាញ់ Oppo បាទអញ្ចឹងខ្ញុំបានចាប់កាន់នៅ flagship Oppoខ្ញុំឃើញថាថតជាមួយនឹងកាមេរ៉ារបស់ Oppo ធ្វើឲ្យខ្ញុំក្មេងជាងណាមើលទៅវាគួរឲ្យចង់ផុសរូបភាពមួយនេះណាបាទអញ្ចឹងមិនសុំប្រអាប់ iPhone ទេប៉ុន្តែ iPhone ដាក់ទៅកាន់តែចាស់យេថតទៅកាន់តែចាស់តែម្ដង iPhone ណាប៉ុន្តែអានេះថតទៅកាន់តែក្មេងបាទអញ្ចឹងបងប្អូនដែលចូលចិត្ត drama ដែលចូលចិត្ត long say នៅលើ Facebook នៅលើ social media ផ្សេងបាទអញ្ចឹង Oppo អាចជួយបានណាតែកុំភ្លេចបើឲ្យឃើញគេជួបគេខាងក្រៅគេរត់ហើយណាមិនអញ្ចឹងព្រោះអីក្នុងកាមេរ៉ាស្អាតថតរូបទៅអូបងសង្ហាអស់ទាស់មុខឡើង cute ទៅពេលឃើញខាងក្រៅគេរត់មកពេល iPhone បងប្អូនផុសទៅក្នុង Facebook គេឃើញអញ្ចឹងខាងក្រៅគេឃើញអញ្ចឹងណាហើយកាមេរ៉ាខាងមុខរបស់វាមានទំហំ32 megapixel អណោះបាទអញ្ចឹងយើងអាចធ្វើការថត selfie មកលុយតែម្ដងហើយនេះគឺជាឧទាហរណ៍ដូចខ្ញុំបាននិយាយអញ្ចឹងយើងអាចធ្វើវាអាចធ្វើឲ្យមុខយើងនឹងវាក្មេងជាងមុនថតទៅឲ្យធ្វើឲ្យមុខយើងសតាមពិតខ្ញុំខាងក្រៅដូចកំបីយ៉ាងបងប្អូនខ្មៅคลิกប៉ុន្តែដាក់ Oppo ដឹងថា Oppo ជួយបានហើយទៅលើការថតវីដេអូរបស់វាក៏ល្អដែរបងប្អូនណានេះគឺជាឧទាហរណ៍បងប្អូនអាចធ្វើការមើលបានហើយខ្ញុំបានថត portrait video ទៅលើកូនរបស់ខ្ញុំ2នាក់គាត់បានធ្វើការលេងនៅក្នុងសួនអញ្ចឹងខ្ញុំថត portrait mode ពេលខ្លះវាធ្វើបានល្អទៅលើ portrait mode video របស់វាណាវាអាចធ្វើ blur background ខាងក្រោយដោយកាមេរ៉ា DSLR ធំៗអញ្ចឹងប៉ុន្តែបើសិនជាបងប្អូនបារះបន្តិចដោយកូនខ្ញុំគាត់អាសាបារះជួយស្ដាំអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យវីដេអូហ្នឹងវាទៅជាមាន effect មិនសូវល្អវាទៅជាពិបាកណាបងប្អូនប៉ុន្តែបើសិនជា subject យើងនៅនឹងថឹងតែម្ដងមនុស្សយើងអត់អង្គើអត់ប្រវល់ត្នាអញ្ចឹងណាអញ្ចឹងវាអាចធ្វើការ separate background ហ្នឹងឲ្យ blur បានល្អគាត់បានដែរបាទអញ្ចឹងទៅលើសាច់ mod detail video របស់វាក៏ល្អដែរបងប្អូនណាខ្ញុំមិនកុហកទេនេះគឺជាឧទាហរណ៍បងប្អូនអាចធ្វើការមើលបានចំពោះ performance របស់ Oppo Reno 5 Pro Plus នេះក៏វាខ្លាំងគាត់បានដែរបងប្អូនមិនមែនខ្លាំងគាត់បានទេគឺ flagship performance តែហើយបាទអញ្ចឹងវារត់ជាមួយនឹង Snapdragon 865ជាមួយនឹង RAM 12GB តែម្ដងបូកជាមួយនឹង512សំទោស 128GB នៃ UFF 3.1 storage បាទអញ្ចឹង memory វាលឿន RAM វាច្រើនហើយម៉ាស៊ីនរបស់វា Snapdragon 865មិនខ្សោយទេជា flagship processor ចេញពីក្រុមហ៊ុន Qualcomm ប៉ុន្តែគាត់ថាឥឡូវនេះគេចេញឆ្នាំចេញ Snapdragon 888ហើយវាសមស្របដែរវាទូរស័ព្ទនេះចេញយ៉ាងយូរដែរវាមិនមែនទូរស័ព្ទថ្មីថ្មោងឯណាអញ្ចឹងម៉ាស៊ីនរបស់វាមិនចោតជាបញ្ហាទេបងប្អូនណាលេងហ្គេមបានមកល្អប្រើទូទៅវាគូផ្សំជាមួយនឹងអេក្រង់ 90Hz ទៀតប្រយ no problem តែម្ដងទៅលើ performance របស់ Oppo Reno 5 Pro Plus មួយនេះនិយាយដល់ថ្មរបស់ Oppo Reno 5 Pro Plus នេះមានទំហំ 4500 mAh ក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនរហូតដល់ទៅ 65W ផងដែរឬក៏ Whoop Charge 2.0 របស់ក្រុមហ៊ុន Oppo អញ្ចឹងវាសាកលឿនមែនទែនហើយថ្មរបស់វាក៏កាន់បានល្អដែរបងប្អូនតាមរយៈបទពិសោធន៍ដែលខ្ញុំបានធ្វើការប្រើប្រាស់ប្រហែលថ្ងៃកន្លងមកនេះអញ្ចឹងថ្មរបស់វាអូខេវាមានគេហៅថា always on display ផងដែរហើយក៏វាមាន on display fingerprint scanner ផងដែរហើយវាដោះសោបានល្អមែនទែនតែម្ដងវាជា optic ណាប៉ុន្តែបងប្អូនដាក់ទៅដឹងថាវាដោះបាច់ដាក់ទៅដោះបាច់តែម្ដងខ្ញុំសូមសរសើរទៅលើប្រព័ន្ធដោះសោរបស់វាពិតជាលឿនហើយវា accurate ធ្វើបានត្រឹមត្រូវគ្រប់ពេលតែម្ដងបាទអញ្ចឹងសរសើរច្រើនពេលនេះសរសើរ Oppo ច្រើនពេលខ្លះបាញ់ Oppo ពេលខ្លះសរសើរ Oppo what can you say តែពេលខ្លះយើងឃើញថាល្អនិយាយថាល្អទៅពេលខ្លះឃើញថាមិនល្អឃើញថាមិនល្អណាបាទអញ្ចឹងទូរស័ព្ទមួយនេះខ្ញុំឃើញថាវាពិតជាលយបាទអញ្ចឹងការ design វាក៏ unique ខុសគេហើយទៅលើគុណភាពផលិតវាក៏លយដែរណាdesign វាមកអេមដូចខ្ញុំបាននិយាយអញ្ចឹងវាកោងលើកោងខាងក្រោមទៅវាចាប់ទៅដឹងថាមានអារម្មណ៍
ថាស្និទ្ធស្នាលតែម្ដងយ៉ាងហៅថា friendly ហ្មងណាបាទអញ្ចឹងវាខុសពីលបង iPhone មើលទៅស្អាតមែនពេលខ្លះខ្ញុំឃើញ iPhone ស្អាតដំបូងមកខ្ញុំសរសើរ iPhone រហូតតែពេលខ្ញុំកាន់យូរទៅខ្ញុំគិតថា why is this feeling how មានអារម្មណ៍ថាពិតជាអត់ល្អមែនទែនពេលយើងកាន់ iPhone យូរបាទអញ្ចឹងវារអិលទៀតផងមកខ្ញុំអត់ខកទេបងប្អូនលេងហ្គេមទៅវាកែងនេះវាទៅជារឿងមុតដៃពេលខ្លះទៅដៃខ្ញុំឡើងក្រហមកាន់ iPhone ណាបាទក្រហមមកតែម្ដង Alright so that's it for this video guys ដាក់អង់គ្លេសមកតង់ទៀតបាទអញ្ចឹងនេះគឺជាបទបង្ហាញរបស់ខ្ញុំទៅលើ Oppo Reno 5 Pro Plus មួយនេះបាទអញ្ចឹងតម្លៃវាមិន noise ទេបងប្អូន Oppo មិនមែនជាទូរស័ព្ទដែលមានតម្លៃល្អទេរៀងថ្លៃដែរតែវាចម្លែកគាត់ថាវាចម្លែកតែប៉ុណ្្នឹងទេណាតែឥឡូវយើងនិយាយទៅ spec វាត្រួសបាទអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាវាល្អណាអេក្រង់វា OLED 90Hz Snapdragon 865 RAM 210GB memory វាច្រើន 5G សាក់ 65W design លយគុណភាពផលិតក៏លយណាវាជាទូរស័ព្ទមួយដែលមាន spec ល្អយើងអាចសរសើរបានប៉ុណ្ណឹងណាកុំឲ្យតែលេងថា Snapdragon 720ហើយដាក់តម្លៃ4500អាហ្នឹងបានយើងបន្ទោសបន្ថោវាតែអាមួយនេះវាមកអូខេតម្លៃវាហ្នឹងដូចជាល្បាក់ 5600 នឹងដែរណាអញ្ចឹងវាមកគ្រាន់បានហើយប៉ុណ្ណឹងគាត់ថាវាជា version ចិនអូខេអញ្ចឹងនេះគឺជាបទបង្ហាញរបស់ខ្ញុំទៅលើ Oppo Reno 5 Pro Plus នេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយបើសិនជាចង់ធ្វើការទិញទូរស័ព្ទឬក៏ចង់ធ្វើការបង់រំលោះទូរស័ព្ទជាពិសេសបងប្អូនដែលឆ្លាញ់ iPhone តែម្ដងបាទឬក៏នេះ iPhone 12 Pro Max ដែលខ្ញុំកំពុងតែប្រើសប្តាហ៍ថ្ងៃនេះបងប្អូនអាចធ្វើទៅបានជាមួយនឹង Apple Gold 3ដែលខ្ញុំបានដាក់ banner នៅលើវីដេអូរបស់ខ្ញុំទាំងលេខទូរស័ព្ទបងប្អូនអាចធ្វើការទាក់ទងបានតាមរយៈអាសេដ្ឋានដែលខ្ញុំបានដាក់ខាងលើនេះបាទអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលីសូមគិតជំរាបលាបងប្អូនប៉ុណ្ណឹងសិនជំរាបលា